លោកស្រីនៅនាងកញ្ញាច្បាស់ពីបងស្រីអូនចេញមកបកស្រាយជូនសាធារណជនក្រោយមានការផ្សព្វផ្សាយបំភ្លៃការពិតលើផលិតផលអាហារបំពន់សុខភាព Coosea ក្រុមហ៊ុនសម្រស់ធម្មជាតិសូមជូនដំណឹងដល់សាធារណជននិងបណ្ដាសារព័ត៌មានឲ្យបានជ្រាបថាកន្លងមកមានសារព័ត៌មានមួយចំនួនបានឆ្លៀតឱកាសផ្សព្វផ្សាយព័ត៌មានបំភ្លើសក្នុងគោលបំណងកេងយកផលប្រយោជន៍ថាផលិតផលបំពន់សុខភាព Coosea Premier Spirulina របស់ក្រុមហ៊ុនសម្រស់ធម្មជាតិឯកកបានប្រើប្រាស់ពាក្យភូតកុហកបំភាន់បោកបញ្ឆោតដល់សាធារណជនអំពីគុណភាពផលិតផលហើយត្រូវក្រសួងពាណិជ្ជកម្មប្តឹងដោយសំអាងលើលិខិតលេខ0072ប៉ូណូអកបបចុះថ្ងៃទី13ខែមករាឆ្នាំ2021របស់ក្រសួងពាណិជ្ជកម្មក្រុមហ៊ុនសម្រស់ធម្មជាតិឯកកសូមជម្រាបសាធារណជននិងបណ្ដាព័ត៌មានទាំងអស់មេត្តាជ្រាបថាលិខិតដែលចេញដោយក្រសួងពាណិជ្ជកម្មនេះជាលិខិតដែលមានក្របខ័ណ្ឌគតិយុត្តចារលិខិតរដ្ឋបាលសម្រាប់ស្នើសុំសហការចំពោះការត្រួតពិនិត្យគុណភាពនិងឯកសារផលិតផលរវាងក្រសួងសុខាភិបាលនិងក្រសួងពាណិជ្ជកម្មប៉ុណ្ណោះក្រុមហ៊ុនសម្រស់ធម្មជាតិឯកកក៏បានទៅបំភ្លឺនឹងសហការផ្ដល់ព័ត៌មានក៏ដូចជាផ្ដល់ឯកសារពាក់ព័ន្ធនានាជូនក្រសួងពាណិជ្ជកម្មនិងក្រសួងសុខាភិបាលតាំងពីខែមករាឆ្នាំ2021រួចរាល់ហើយសូមបញ្ជាក់ថាផលិតផលអាហារបំពន់សុខភាព Coosea Premium Spirulina របស់ក្រុមហ៊ុនសម្រស់ធម្មជាតិឯកកទទួលបានវិញ្ញាបនបត្របតិកាឱសថបំពន់សុខភាពដែលចេញដោយក្រសួងសុខាភិបាលដែលមានបញ្ជីការលេខ KEM NO0253 IH 18ចុះថ្ងៃទី7ខែកុម្ភៈឆ្នាំ2019សេចក្តីដោយបានជម្រាបជូនខាងលើសូមសាធារណជននិងបណ្ដាសារព័ត៌មានទាំងអស់ជ្រាបកុំមានការភ័ន្តច្រឡំការផ្សព្វផ្សាយមិនពិតដែលមានចេតនាបង្កាច់បង្ខូចឬក៏ភ័ន្តច្រឡំមកលើក្រុមហ៊ុនសម្រស់ធម្មជាតិឯកកបន្តទៅទៀតក្រុមហ៊ុនសម្រស់ធម្មជាតិឯកកសូមជូនសូមគោរពជូនអតិថិជនមេត្តាជ្រាបពេលទិញផលិតផលសូមកុំភ្លេចមើលលេខបញ្ជីការដែលនៅលើសម្បកកំប៉ុងផលិតផលស្រាប់បើមិនឃើញមានលេខបញ្ជីការទេសូមអតិថិជនកុំទិញឲ្យសោះបាទនេះគឺជាលិខិតដែលចេញដោយក្រុមហ៊ុនសម្រស់ធម្មជាតិបាទដែលនិយាយយ៉ាងច្បាស់ទៅកាន់សាធារណជនក៏ដូចជាប្រជាជនខ្មែរដែលមករយៈនេះគឺឃើញមានការផ្ទុះល្បីព័ត៌មានចាក់តទៅនឹងផលិតផល Coosea ខ្លាំងមែនទែនបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនអញ្ចឹងគឺសម្រាប់ព័ត៌មានអាប់ដេតថ្មីទៀតខ្ញុំនឹងតម្លាក់នៅវីដេអូក្រោយអញ្ចឹងសូមបងប្អូនជួយចុច like ក៏ដូចជា subscribe អ្នកផងដើម្បីទទួលបានព័ត៌មានវីដេអូថ្មី